ាកតុនលៀបគឺការដាស់លៀបគេហៅថាគុណលឹះនៃថាមពលស្រូបទាញធ្វើម៉េចយើងទាញវាមកប្រើឲ្យលឿនការកតុនលៀបមិនមែនសុទ្ធតែទទួលបានលៀបសក្ការៈល្អនោះទេប្រសិនបើលោកអ្នកមិនដឹងពីក្បួនច្បាប់ឬក៏ទិសដៅច្បាស់លាស់នោះពុជាកតុនលៀបវាជាវិជាមួយវាដាក់អស់ចាស់បំផុតប៉ុន្តែបើប្រើខុសសួយធ្ងន់សប្តាហ៍នេះ Master Nali នឹងបកស្រាយលម្អិតតកតងទៅនឹងការក្រទុនលៀបជូនដល់ទស្សនិកជនកាលណាដែលយើងក្រទុនលៀបវាមានទិសហេងនិងទិសសុយអញ្ចឹងបែងសូនវាមានសូនហេងនិងសូនសុយអញ្ចឹងបើរងចាំទស្សនានៅថ្ងៃសៅរ៍នេះវេលាម៉ោង7ដល់ម៉ោង 7:30 នាទីយប់ហុងសុយមិនមែនគឺជារឿងងប់ងល់ហុងសុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងសុយបែបវិទ្យាសាស្ត្រ